បាទគ្រប់ជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករយើងទាំងអស់គ្នាបាទខ្ញុំបាទឈ្មោះណេតបាទជាបុគ្គលិករបស់ក្រុមហ៊ុន Crop Protection ផងដែរអឺខ្ញុំសង្កេតឃើញថាមកដល់ខែ5នេះឃើញថាបងប្អូនប្រជាកសិករយើងចាប់ផ្ដើមបាទចុះធ្វើស្រូវប្រាំងបណ្ដាបណ្ដាហើយបាទតំបន់ខ្លះក៏កំពុងចុះធ្វើតំបន់ខ្លះទៀតក៏កំពុងនឹងរៀបចុះធ្វើផងដែរបាទអញ្ចឹងស្របពេលនេះដែរគឺខ្ញុំថ្ងៃនេះគឺចង់មកណែនាំបាទក៏ដូចជាអឺ ចែកម្លែកផលិតផលរបស់ក្រុមហ៊ុន Medi Crop Protection បាទមួយប្រភេទបាទដែលមានប្រសិទ្ធភាពខ្ពស់ក្នុងការគ្រប់គ្រងស្មៅគ្រប់គ្រងកក់បាទក្នុងដំណាក់កាលក្រោយពីអំពូមីងទាំងអស់គ្នាព្រោះបានរយៈពេល3ថ្ងៃបាទផលិតផលនោះគឺវាមានឈ្មោះថាម៉ាបនបាទម៉ាបននេះដែរគឺវាមានសារធាតុប៊ុយតាក្លបាទលេខ600បាទលេខពេញលេខធំបាទវាមានប្រសិទ្ធភាពខ្ពស់ខ្លាំងមែនទែនបាទក្នុងការឃុំគ្រាប់ស្មៅឃុំគ្រាប់កក់ក្រោយពីពុកម៉ែបងប្អូនព្រោះបានរយៈពេល3ថ្ងៃបាទអញ្ចឹង មានន័យថាក្រោយពីពុកម៉ែបងប្អូនព្រោះបានរយៈពេល3ថ្ងៃពុកម៉ែបងប្អូនអាចប្រើប្រាស់បានជាមួយនឹងម៉ាក់បននេះបានបាទហើយមួយទៀតម៉ាក់បននេះគឺយើងអាចប្រើប្រាស់បានជាមួយនឹងផលិតផលពពួកលូតលាស់បាទពួកអាតូនិកពពួកទ្រីបជាដើមបាទតាមដែលពុកម៉ែបងប្អូនចង់ប្រើប្រាស់ម៉ាក់បននេះដែរគឺពុកម៉ែបងប្អូនអាចប្រើប្រាស់បានកម្រិត100ទៅ125 cc ក្នុងធុង25លីត្រទឹកបើសិនជាពុកម៉ែបងប្អូនអាចប្រើប្រាស់ដ្រូនគឺមួយធុននេះមួយដបនេះបាទមួយដបមួយចំណុះ1លីត្រនេះគឺពុកម៉ែបងប្អូនអាចប្រើប្រាស់បាន1ហិកតា ជីវៀងបាទពុកម៉ែបងប្អូននៅពេលដែលស្រូវធំអឺកក់ក៏ធំបាទស្មៅក៏ធំការចំណាយនេះគឺវាច្រើនបាទអញ្ចឹងធ្វើឲ្យបាត់ទិន្នផលបាទពុកម៉ែបងប្អូនខ្ពស់ចំណាយច្រើនពុកម៉ែបងប្អូនគួរតែប្រើប្រាស់ផលិតផលប្រភេទឃុំគ្រាប់ស្មៅបាទរយៈពេល3ថ្ងៃនេះបានបាទគឺវាមានប្រសិទ្ធភាពខ្ពស់ខ្លាំងមែនទែនបាទគ្រប់គ្រងប្រភេទពពួកកក់បាទកក់ផ្លែក្តាមកក់ជ្រុងកក់ឆាន់កក់កក់សក់សេះបាទពពួកស្មៅបាទគល់ក្រហមគល់សបាទស្មៅយួនស្មៅឆ្លងបាទជាដើមទៀតបាទ បាទអញ្ចឹងជាចុងក្រោយបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍មកលើប្រភេទថ្នាំដែលមានឈ្មោះថាម៉ាបននេះសូមពុកម៉ែបងប្អូនអាចសាកសួរដេប៉ូនៅចិត្តពុកផុតក៏ដូចជាបាទបើបងដេប៉ូបើចង់សហការអឺយកទៅលក់បន្តបាទក្នុងរដូវវគ្គ3នេះខាងក្រុមហ៊ុនក៏មានតម្លៃពិសេសកម្មវិធីពិសេសជូនផងដែរបាទអញ្ចឹងជាចុងក្រោយសូមអរគុណសូមជម្រាបលា។